ម្ហូបបាយចុះផ្អកត្រីប្រាទ្រង់គ្រឿងអាំងជាដំបូងយកផ្អកត្រីប្រារបស់យើងមកចិញ្ច្រាំឲ្យម៉ត់ល្អគ្រឿងផ្សំបន្ទាប់ខ្លាញ់ជ្រូកសុទ្ធខ្ទឹមក្រហមគល់លក់គ្រៃលក់ក្រូចនែងខ្ទឹមសម្ទេសចិញ្ច្រាំចូលគ្នាឲ្យម៉ត់ល្អពងឈីងពងឈីងឈីងផ្សំគ្រឿងរ៉តឌីម្សៅស៊ុបស្ករក្រហមទឹកស៊ីអ៊ីវបន្តិចទៅទៀតមកក៏ច្រាំបន្តរួចហើយក៏មកដាក់ជាមួយនឹងខ្ទិះដូងចំនួន3លាបព្រាបាយខ្ទិះដូងដាក់ចូលបន្តទៅកំពងឈីងតទៀតទៅឲ្យល្អិតល្អដូចមនុស្សអត់មានធ្មេញហូបទៅទៀតមកយើងក៏មកក្រាលក្តាស់មាសក្តាស់ប្រាក់រួចហើយដាក់ផ្អកដែលយើងច្រាំម៉ត់ល្អនោះដើម្បីធ្វើរៀបឲ្យវាស្ដើងទៅមកដាក់ម្ទេសដើម្បីលម្អឲ្យវាមានរូបរាងកាន់តែស្រស់សង្ហាទៅមកយើងយកមកដាក់ធ្វើការចំអិនជាមួយនឹងទូអប់របស់យើងបាទហើយសម្រាប់ពេលវេលានោះគឺនៅលើក្រាស់ឬស្ដើងទេបងប្អូនមិនអាចកំណត់ពេលបានទេបាទឥឡូវនេះគឺយើងមកត្រៀមធ្វើការប្រែនេះបាទកុំភ្លេចជួយ like ជួយ share ជួយ comment ទាំងអស់គ្នាបាទពេជ្រ Cooking King វ៉ាវ